អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកប្រារថ្យយន្តតិចអត់ដឹងហេតុផលសំខាន់3យ៉ាងដែលអ្នកត្រូវតែដាក់ស្រង់ពូករថយន្តខុសពីអ្វីដែលគេធ្លាប់និយាយថាការថែរក្សាផ្នែកខាងក្នុងរថយន្តមានភាពពិបាកស្មុគស្មាញតាមពិតទៅវាមិនបែបនេះនោះទេអ្វីដែលអ្នកត្រូវការគឺគ្រាន់តែស្រោមដៃពាក់ពេលសម្អាតមួយគូផលិតផលសម្អាតខ្លះៗម៉ាស៊ីនបូមធូលីនិងចិត្តមុះមុតក្នុងការសម្អាតជាការសាញ់ការសម្អាតតែម្យ៉ាងគឺមិនគ្រប់គ្រាន់នោះទេព្រោះថាអ្នកនឹងមិនអាចសម្អាតស្នាមប្រឡាក់មួយចំនួនលើស្បែកពូកឬក្រណាត់កាមីញ៉ៃលើពូករថយន្តបានទេវិធីសាស្ត្រដោះស្រាយដ៏ល្អគឺអ្នកត្រូវតែដាក់ស្រោមពូករថយន្តវាមិនត្រឹមតែការពារមិនឲ្យមានអ្វីមកប្រឡាក់ស្រោមស៊ីននោះទេវាថែមទាំងមានការការពារពីកំហួយដោយកម្ដៅថ្ងៃនិងការសឹករិចរិលថែមទៀតផងខាងក្រោមនេះគឺជាផលប្រយោជន៍3យ៉ាងបានមកពីការដាក់ស្រោមពូករថយន្តវាជួយធ្វើការសម្អាតផ្នែកខាងក្នុងរថយន្តរបស់លោកអ្នកកាន់តែមានភាពងាយស្រួលទោះបីជាអ្នកជាមនុស្សមានការប្រុងប្រយ័ត្នខ្ពស់ក៏ដោយក៏ពេលខ្លះមិនអាចជៀសផុតពីការកំពប់ទឹកឬជ្រុះអាហារប្រឡាក់ពូករថយន្តដែរស្នាមប្រឡាក់ទាំងនោះមិនងាយជូតសម្អាតចេញទេប្រសិនបើប្រឡាក់លើស្រោមពូករបស់អ្នកតែប្រសិនបើមានស្រោមពូកយើងតែងដាក់ខាងក្រៅគឺវាជូតចេញបានស្អាតនិងមានភាពងាយស្រួលបើសិនជាជូតមិនចេញសោះយើងអាចគ្រាន់តែបដូរវាចេញជាការស្រាញ់ភាពធន់និងងាយស្រួលជូតសម្អាតជាចំណុចខ្លាំងរបស់វាស្រោមពូកដែលយើងទិញមកដាក់ខាងក្រៅគឺហាក់បីដូចជាអាវក្រោះមួយជាន់នៅពីលើស្រោមខាងក្នុងអញ្ចឹងជាឧទាហរណ៍ស្រាំស្រោមពូកដែលមានលក្ខណៈស្បែងគឺផ្ដល់ភាពងាយស្រួលដល់ការជូតសម្អាតនិងមិនដូចជាស្រោមពូកសាច់ក្រណាត់នោះទេម្យ៉ាងវិញទៀតវាធ្វើឲ្យស្រោមពូកខាងក្នុងរបស់រថយន្តអាចប្រើប្រាស់បានយូរនិងនៅថ្មីរហូតវាអាចផ្ដល់ផាសុកភាពមួយកម្រិតទៀតស្រោមពូករថយន្តដែលគេដាក់តាមក្រោយគឺមានការរចនាម៉ូដផ្សេងៗគ្នាយើងអាចមានជម្រើសក្នុងការជ្រើសរើសយកមួយណាដែលត្រូវនឹងចិត្តដើម្បីឲ្យយើងអង្គុយទៅស្រួលខ្លួនចំពោះស្រោមពូកមកពីរោងចក្ររថយន្តស្រាំអាចនឹងមានភាពសាមញ្ញពេកដែលយើងមិនអាចកែកុនបានដោយស្រោមពូកដែលទិញថែមដាក់ប្រសិនបើអ្នកចង់ជៀសវាងក្នុងការអស់លុយច្រើននិងពេលវេលាក្នុងការលាងសម្អាតផ្នែកខាងក្នុងរបស់រថយន្តអ្នកអាចទិញស្រោមពូកដាក់ពីខាងក្រៅបានវាមិនត្រឹមតែងាយស្រួលក្នុងការជូតសម្អាតនិងការពារស្រោមពូកស៊ីនទេវាថែមទាំងផ្ដល់ផាសុកភាពមួយកម្រិតទៀតផងដែរចាការដាក់ស្រោមពូកនៅក្នុងរថយន្តរបស់លោកអ្នកគឺថាមិនត្រឹមតែផ្ដល់នូវអត្ថប្រយោជន៍ច្រើនដល់យើងនោះទេថែមទាំងវាជួយឲ្យយើងមានផាសុកភាពថែមទៀតផងចាហើយតទៅនឹងអត្ថបទនេះដែរសូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានចំណេះដឹងល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា